ដើម្បីបានអាយុវែងទាល់តែឲ្យរស់នៅឲ្យបានយូរដើម្បីឲ្យរស់នៅឲ្យបានយូរទាល់តែកុំឲ្យឆាប់ស្លាប់ដើម្បីកុំឲ្យឆាប់ស្លាប់ទាល់តែបិទផ្លូវស្លាប់កុំឲ្យមកក្បែរយើងយើងដឹងហើយថាមនុស្សទាំងអស់ក្នុងលោកនេះកើតឡើងហើយតែងតែស្លាប់ដោយព្រះពុទ្ធទ្រង់សម្ដែងថាអនិច្ចាវត្តសង្ខារាសង្ខារទាំងឡាយមិនទៀងទេតែកើតហើយតែងតែរលត់ទៅវិញហើយយ៉ាងកញ្ចេសមុទយៈធម្មំសព្វតាំងនិរោធធម្មំរបស់អវយណានីមួយតកើតឡើងរបស់ទាំងនោះត្រូវទៅរលត់រលាយទៅវិញជាធម្មតាក៏ប៉ុន្តែវាខុសពេលវេលាគ្នាអ្នកខ្លះក៏ទៅមុនអ្នកខ្លះទៅក្រោយអញ្ចឹងមនុស្សសត្វតែកើតឡើងត្រូវស្លាប់ទាំងអស់គ្នាប៉ុន្តែអ្នកខ្លះស្លាប់មុនអ្នកខ្លះស្លាប់ក្រោយបើអញ្ចឹងអាស្លាប់ហ្នឹងសូមឲ្យយើងនៅក្រោយគេចោះបើថាតម្រង់ជួរទៅស្លាប់សូមឲ្យនៅខាងក្រោយបើតម្រង់ជួរចែកណោយសូមឲ្យបានទៅខាងមុខបើទៅអាកន្លែងហូបចុកសូមឲ្យបានចូលអាកណ្ដាលណាញោមណាមានន័យថាទោះបីដឹងថាជីវិតកើតឡើងត្រូវស្លាប់ក៏ដោយក៏មនុស្សមិនចង់ស្លាប់ដែរញោមញាតចង់ទៅនិព្វានអត់ចង់ចង់ទៅឋានសួគ៌អត់ចង់ទៅឥឡូវហ្មងមកយកកបិតមកអាត្មាជូនដំណើរទៅអត់ទេមិនតាន់ចង់ទៅឥឡូវទេមានន័យថាចង់រស់តទៀតកើតជាមនុស្សកើតជាមនុស្សល្អប៉ុន្តែបើសិនជាយើងកើតទៅជាសត្វដេរឆានទៅជាតង្កូវទៅជាសត្វឆ្កែសត្វឆ្មាអីវាអន់ជាងមនុស្សអញ្ចឹងយើងមិនចង់ទៅកើតជាសត្វឆ្កែឆ្មាអីតង្កូវអីទេចង់មកកើតជាមនុស្សប៉ុន្តែកាលជីវិតយើងនៅជាតង្កូវនៅជាឆ្កែនៅជាឆ្មាហ្នឹងទាញបំណងដាញ់វាយរត់ដែរបើឲ្យគេវាយឲ្យឆាប់ស្លាប់ផងបានមកមនុស្សហើយក៏មិនចង់ណាទៀតឃើញតែបំណងរត់ដែរតង្កូវក៏រត់ដែរមានន័យថាចង់នៅតង្កូវនឹងឲ្យបានយូរទៀតអញ្ចឹងបានលោកថាមនុស្សយើងខ្លាចបំផុតតើខ្លាចអីជាងគេញោមខ្លាចសេចក្តីស្លាប់មនុស្សខ្លាចស្លាប់ជាងខ្លាចខ្មោចជាងខ្លាចព្រាយពីដើមថាខ្លាចខ្មោចខ្លាចព្រាយមិនហ៊ានដើរកាត់កន្លែងភ្នោខ្មោចទៅនៅផ្ទះស្ងាត់ទេមានអីគេបាញ់កំភ្លើងគ្រាប់ផ្លោងក្តាំងក្តាំងមករត់ទៅពួនភ្នោខ្មោចដំបូងថាខ្លាចខ្មោចដល់ទៅពេលគេបាញ់កំភ្លើងអាគ្រាប់យន្តហោះតម្លាក់មកទៅពួននឹងភ្នោខ្មោចមានន័យថាមនុស្សខ្លាចខ្លាចស្លាប់ជាងខ្លាចខ្មោចតែឥឡូវដល់ដំណាក់កាលលែងខ្លាចខ្មោចទេខ្លាចស្លាប់ជាងសម័យមុនគេឲ្យសែងដើមថ្នោតគ្នា5នាក់សែងដើមថ្នោតមួយមិនរួចជ្រែងច្រុំជ្រែងច្រុំដកម្នាក់បាញ់ចោលនៅ4នាក់សែងរត់ញោមគេឲ្យពមៀលថងសាំងមួយពីបាតស្ទឹងឡើងមកលើគ្នា5នាក់ពមៀលមិនរួចសោះដកម្នាក់បាញ់ចោលនៅតែ4នាក់ពមៀលរួចអញ្ចឹងមានន័យថាមនុស្សខ្លាចស្លាប់ជាងខ្លាចអ្វីអ្វីទាំងអស់ហើយលៀបកើតឡើងមកមានសេចក្តីប្រាថ្នាដូចគ្នា4ទី1ប្រាថ្នាចង់ឲ្យបានលៀបសក្ការៈឲ្យច្រើនទ្រព្យសម្បត្តិឲ្យច្រើនដល់ខ្លួនដល់បពពួកក្រុមគ្រួសារបងប្អូនខ្លួនទី2ប្រាថ្នាចង់ឲ្យបានយសស័ក្តិតំណែងខ្ពង់ខ្ពស់ដល់ខ្លួនដល់ញាតិក្រុមគ្រួសារបងប្អូនបពពួកខ្លួនទី3ចង់ឲ្យរស់នៅឲ្យបានយូរលើលោកនេះណែចង់បានយូរហ្នឹងអ្នកណាក៏គេប្រាថ្នាដូចគ្នាចឹងដែរឯទី4បើវាស្លាប់ទៅហើយសូមឲ្យកើតវិញកន្លែងល្អសេចក្តីប្រាថ្នារបស់មនុស្សមាន4យ៉ាងនេះដូចគ្នាចង់បានណាស់ប៉ុន្តែលៀបដ៏ឧត្តមលើសនឹងទៀតលៀបដ៏ពិសេសដែលជាលៀបល្អជាងនឹងទៀតមនុស្សចង់បានបំផុតនោះស្អីគេទៅញោមគឺការមិនមានរោគអរោគជាបរមាលាភាពុទ្ធថាអាការដែលមិនមានរោគនេះបានវាជាលៀបដ៏ឧត្តមធំជាងលៀបដតីព្រោះមនុស្សយើងតកាលណាឈឺអត់បានរលុយអត់បានធ្វើការអត់បានរទ្របរលុយថែមហើយអស់លុយទៅទៀតអាឈឺមិនបានទៅធ្វើការហើយអត់បានរលុយចូលហើយវាអស់លុយបន្ថែមទៅទៀតអញ្ចឹងដើម្បីទៅធ្វើការធំបានតលសុខភាពល្អដើម្បីទៅរកទ្រព្យបានតលតែមានសុខភាពល្អដើម្បីទៅធ្វើការងារជំនួញបានតលតែមានសុខភាពល្អដូច្នេះអាការដែលមិនមានរោគបាននៅសុខភាពល្អនេះជាលៀបធំជាងអ្វីអ្វីទាំងអស់ញោមញាតហើយអញ្ចឹងសរុបមកវិញមនុស្សប្រាថ្នាចង់ឲ្យរស់បានយូរតើមានវិធីណាដើម្បីរស់ឲ្យបានយូរទេថាមានគឺយើងទប់ស្កាត់ទប់ស្កាត់ នៅផ្លូវដែលនាំឲ្យស្លាប់ទាំងឡាយទាំងពួងទប់ស្កាត់នឹងទប់ស្កាត់យ៉ាងណាថាបើសិនជាស្លាប់ដោយសារអស់បាយយើងរកបាយមកប្រគ្រប់ដើម្បីកុំឲ្យស្លាប់ដោយសារអស់បាយហើយបើស្លាប់ដោយសារជំងឺយើងស្វែងរកថ្នាំយកមកទប់ទល់បើស្លាប់ដោយសារលងាយើងរកម៉ាស៊ីនកម្ដៅប៉ុន្តែបើខ្លាចស្លាប់ដោយសារក្តៅយើងរកម៉ាស៊ីនត្រជាក់ឲ្យលហើយរត់ទឹកងូតស្លាប់ដោយសារខ្វះទឹកក៏រកទឹកហើយស្លាប់ដោយសារគ្រោះថ្នាក់អ្វីផ្សេងផ្សេងយើងបង្កើនសេចក្តីគោរព បង្កើនការមានសតិមានស្មារតីការប្រយ័ត្នការប្រយែងចុះបើស្លាប់ដោយសារ អស់បុណ្យយើងធ្វើបុណ្យឲ្យបន្ថែមកុំឲ្យឆាប់អស់ចុះបើស្លាប់ដោយសារកម្មពៀយើងរកវិធីរំដោះរំលោះរំលាងកម្មពៀនោះចេញអញ្ចឹងកម្មវិធីបុណ្យយើងធ្វើក្នុងថ្ងៃនេះនឹងសរុបទៅគឺកម្មវិធីបិទសេចក្តីស្លាប់កុំឲ្យមកគៀកយើងពេកបិទឲ្យគ្រប់ច្រកទាំងអស់ស្លាប់ដោយសារអីក៏យើងបិទបាំងរាំងរាដែរគេថាអ្នកស្លាប់ទៅមាន4ប្រភេទទី1ស្លាប់ដោយសារអស់អាយុទី2ស្លាប់ដោយសារអស់បុណ្យទី3ស្លាប់ដោយសារអស់ទាំងអាយុទាំងបុណ្យទី4ស្លាប់ដោយសារកម្មពៀអាយុខយៈមរណៈកម្មខយៈមរណៈឧបយខយៈមរណៈឧបឆេតកកម្មមុនីបើស្លាប់ដោយសារអស់អាយុអានឹងជួយអត់បានទេព្រោះអស់ហើយអត់បានណានៅបាន2000ឆ្នាំទេហើយបើស្លាប់ដោយសារអស់បុណ្យយើងជួយបានកំពុងតែថែមបុណ្យឲ្យកុំឲ្យឆាប់អស់ដូចគេប្រើទឹកទៀងវាឆាប់អស់គេថែមទឹកឲ្យពេញទៀងឡើងវិញប្រើអាគុយវាអស់ភ្លើងគេបញ្ចូលថែមប្រើដែកេះវាអស់ហ្គាសគេបញ្ចូលហ្គាសបន្ថែមប្រើអាយុប្រើបុណ្យយើងរស់រាល់ថ្ងៃដល់វាខ្លាចឆាប់អស់បុណ្យយើងបញ្ចូលបុណ្យបន្ថែមស្លាប់ដោយសារបុណ្យអស់អាយុអស់បុណ្យតំណាលគ្នាហើយស្លាប់ដោយសារកម្មពៀចូលមកកាត់ផ្ដាច់ដូច្នេះយើងធ្វើពិធីរំដោះរំលោះរំលាងកម្មពៀទាំងនោះដែលអាចធ្វើទៅបានតលតែកូនមានសទ្ធាកូនមានច្រើនប្រភេទណាស់បើសិនជាកូនមិនមានធម៌កតញ្ញូទេមិនអាចធ្វើបានទេព្រោះកូនសពថ្ងៃនេះកូនខ្លះលែងដឹងគុណម៉ែឪអស់ហើយកូនខ្លះមួយជាតិហើយមិនទាន់បានធ្វើបុណ្យឲ្យម៉ែឪទេមានតែប្តឹងគ្នាទៅដើមគេពីម៉ែខ្លាចចែកបងប្អូនមិនស្មើគ្នាកូនខ្លះឆ្លោះជាមួយឪពុកម្ដាយកូនខ្លះលួចលុយកាក់ឪពុកម្ដាយកូនខ្លះដើរចោលម៉ែឪមិនចិញ្ចឹមកូនខ្លះយកម៉ែទៅតម្លាក់ចោលវត្តយកតម្លាក់ឪវត្តឲ្យផុតទៅកុំឲ្យពិបាកអញចិញ្ចឹមអត់ឃ្លានគ្មានហូបអីរស់នៅជាមួយលោកទៅសពបែបយ៉ាងម៉ែឪពិបាកចិត្តក៏មានចូលប៉ុស្តិ៍ប៉ូលីសដោយសារកូននឹងញឹកក៏មានហើយខ្មាស់អ្នកស្រុកអ្នកភូមិក៏មានអញ្ចឹងបើបានកូនល្អធ្វើបុណ្យជូនប៉ុណ្ណេះនឹងមហាសែនសំណាងរបស់ឪពុកម្ដាយហើយបានលោកថាកូនវាមាន3ប្រភេទអវៈជាតិបុត្រអនុជាតិបុត្រអតិជាតិបុត្រអវៈជាតិបុត្រនោះវាអន់បំផុតមានតែលបែងស្រីស្រាពីលាភ្នាល់គ្នាដើរលេងហួសពេលវេលាជាធម៌សម្រាប់ប្រចាំតកូលពួកគេគ្មានគិតថាម៉ែឪចាស់ប្របាក់សនុកអីយ៉ាងណាទេរីឯអតិអនុជាតិបុត្រកូននឹងគ្រាន់ព្រោះម៉ែឪនឹងចេះធ្វើបន់សន្ទានកូនក៏ចេះតាមបើម៉ែឪជាគ្រូកូនក៏ជាគ្រូបើម៉ែឪជាជាងឈើកូនក៏ជាជាងឈើបើម៉ែឪជាអ្នកជំនួញកូនក៏ជាអ្នករកស៊ីបើម៉ែឪជាសង្ខៅកូនក៏ជាតកែបើម៉ែឪជាមន្ត្រីរាជការកូនក៏ខ្លាចជាឯកឧត្តមលោកជំទាវវាតាមគ្នាអញ្ចឹងឯងគេហៅថាអនុជាតិបុត្ររីឯអតិជាតិបុត្រកូននេះប្រសើរបំផុតលើសម៉ែឪដោយសារមានធម៌4យ៉ាងលោកហៅថាអត្តសុទ្ធិទៅរៀនមានចំណេះចេះដឹងខ្លួនឯងធ្វើល្អខ្លួនឯងទី2បរៈសុទ្ធិមកដឹកនាំបងប្អូនញាតិមិត្តឲ្យធ្វើល្អតាមទី3សង្ឃហៈចេះសង្គ្រោះសន្តោសដល់ចាស់ទុំភូមិផងរបងជាមួយចេះជូនបាយទឹកនំចំណីកពុតសពុតកមាអាវសរងដល់ចាស់ដល់ទុំភេសជ្ជៈអីណាសង្គ្រោះដល់ញាតិមិត្តភូមិផងរីឯធម៌ទី4កតញ្ញូដឹងគុណឪពុកម្ដាយនេះកូនណាដែលជាកូនអតិជាតិបុត្រគឺកូនមានធម៌4យ៉ាងនេះឯងអញ្ចឹងញោមញាតិណាមានកូនមានធម៌4យ៉ាងហ្នឹងឈ្មោះថាល្អប្រពៃហើយជាអតិជាតិបុត្រហើយណាញោមកូនជាអតិជាតិបុត្រកូននឹងបំពេញតួនាទីកាតព្វកិច្ចរបស់ខ្លួនដែលពពុទ្ធទ្រង់សម្ដែងថាយើងជាកូនមានភារកិច្ចមានតួនាទីធម៌សម្រាប់កូន ទី1ភតោនេសង្បរិសាមិរស់រៀនមានជីវិតតាំងពីតូចរហូតប៉ុណ្ណេះដោយសារណានាឪពុកម្ដាយអ្នកចិញ្ចឹមអញ្ចឹងយើងដល់ពេលដល់វេលាគាត់ចាស់យើងត្រូវអញ្ចឹងគាត់វិញនេះជាទូនាទីមួយទី2លោកហៅថាមេដាបៃតាដែលបានបង្ហាត់បានបង្រៀនបានបង្កើតកូនមករួចហើយឥឡូវគាត់មានកិច្ចរវល់កិច្ចចាំងនេសង្ករេសាមិឲ្យកូនចៅមកជួយកិច្ចការងារនោះផ្អាកការងារខ្លួនយើងមកជួយគាត់ទី3ក៏លវាំងសាំងតបេះសាមិនាំគ្នាថែអាសាពូជពងវងតកូលម៉ែឪផងគាត់ធ្លាប់កាន់អាម៉េចប្រពអាម៉េចបប្រតិបត្តិអាម៉េចធ្វើតាមអញ្ចឹងទៅទី4ទាយាជាងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកេអកដែលគាត់បែងចែកឲ្យកុំឲ្យវាខ្ចាត់ខ្ចាយឆ្ងាយបាត់ធ្លាក់ចុះបំបត្តិអនុស្សាវរីយ៍ដ៏ថ្លៃថ្នូររបស់គាត់នេះម៉ែឪរស់រៀនមានជីវិតយើងហៅថាទំនុកបំរុងដោយជូនបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តចុះបើមេដាបៃតាស្លាប់បាក់បែកចែកឋានទៅហើយពពុទ្ធលោកថាតក្ខិណាងអនុបទសាមិឲ្យកូនចៅទាំងប្រុសទាំងស្រីធ្វើបុណ្យតក្ខិណានុបទានឧទ្ទិសកុសលជូនទៅនោះឯងទើបគេហៅឈ្មោះថាជាកូនល្អបំពេញកតបកិច្ចរបស់ខ្លួនបានកូនដែលល្អប៉ុណ្ណេះគឺជាកូនដែលមានអាយុវែងកូនដែលមានអាយុថ្លៃមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពុះឆ្នាំពុលទេញោមស្រុកមានភ័យអាសន្នសង្គ្រាមតាំងពីដើមមកជាឧទាហរណ៍អេសសុងអង្គអតេវងវិតបេសែងកងដើធ្លាក់ដូចរុនបាយខំគេស្លាប់លន់ឯងនៅរស់ទល់ថ្ងៃនេះ3ឆ្នាំ8ខែ20ថ្ងៃគេបញ្ជូនទៅលើកបលាយលើកទៅនប់ទៅទប់ព្រះទៅទប់ស្ទឹងទប់បឹងទប់ទលេមិនឲ្យហូបបាយទេឲ្យហូបតែបបរគល់ចេកមើងក្ដូចគេស្លាប់លន់ឯងរស់ទល់ថ្ងៃនេះបន្ទាប់មកទៀតអសន្នរូបមកប្រមូលរាប់ម៉ឺនអ្នកមិនព្រមស្លាប់ទៀតនៅតែរស់សម័យក្រោយមកនេះកូវីដមកប្រមូលអស់រាប់លានអ្នកទៀតឯងក៏មិនព្រមស្លាប់គេសោះនៅតែរស់ទល់ថ្ងៃនេះទៅទៀតថាមកពីអីមកពីអាយុវាវែងវាមិនទាន់ដល់ម៉ោងត្រូវស្លាប់ហើយមិនក៏អាយុវែងម្លេះអ្នកណាដែលអាយុវែងហ្នឹងគឺសំដៅទៅលើអ្នកដែលមានធម៌សន្តោសធម៌សង្គ្រោះដឹងគុណមេត្តាបិតានឹងហើយជាមនុស្សអាយុថ្លៃគេហៅថាកូនមិនចយត់កូនមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាងមិនចយត់មិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពឹសឆ្នាំពុលទេកូននេះឯងអាយុវែងណាស់ដោយសារកូននឹងមានធម៌6យ៉ាងកូនមានធម៌6យ៉ាងញោមញាតចាំចាំរាប់ខ្លួនឯងមើលទាំង6ហ្នឹងណាញោមបើមានគ្រប់ទាំង6ហ្នឹងមានន័យថាខ្លួនឯងបានអាយុវែងហើយហើយបើថាមិនគ្រប់ទាំង6យ៉ាងហ្នឹងទេអានឹងបន្ថែមខ្លួនឯងចុះទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពមេដាបៃតាពេលគាត់ស្លាប់ទី5កូនណារកកន្លែងគួសមតម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញដល់គុណឪពុកគុណម្ដាយចេះចិញ្ចឹមចេះគោរពចេះធ្វើបន់ជូនមនុស្សនេះទេវតាតាមថែអាសាហើយមិនបានអញ្ចឹងប្រអិនណាញោមរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមដូចនេះតល័យទេវបុត្រឃើញអញ្ចឹងញយយក៏ឆ្ងល់សួរថាមហារាជយល់ថ្វាយអង្គមអីគេថ្វាយអង្គមចុះក្រោមនឹងថ្វាយអង្គមណាណាបានបានថាថ្វាយអង្គមមនុស្សមនុស្សណាទៅមនុស្សណាដែល ដឹងគុណមេត្តាបៃតាមានធម៌កតញ្ញូចេះចិញ្ចឹមម៉ែចិញ្ចឹមឪគោរពកោតខ្លាចតកូលរៀមច្បងថ្វាយអង្គមនៅនោះហើយប្រអិនជាស្ដេចទេវតាហើយស្រាប់តែមកថ្វាយអង្គមមនុស្សយើងអញ្ចឹងហើយទេវតាតូចតាចកូនចៅប្រអិននាំគ្នាគោរពតាមថ្វាយអង្គមតាមដែរហេតុនឹងហើយបានជាអ្នកមានធម៌កតញ្ញូនឹងចេះតែបានអាយុវែងអាយុថ្លៃណាញោមណាបានលើកឡើងរឿងជាឧទាហរណ៍ខ្លះដូចស្រីម្នាក់បងទៅបួសប្អូនស្រីនៅផ្ទះចិត្តតែចំអន់លបងឯងទៅបួសបានបនហើយខ្ញុំអត់បានបនលបងថាទេប្អូនឯងនៅផ្ទះបានបនណាស់ពង្រើម៉ែឪនៅផ្ទះបានបនដូចធ្វើជាមួយព្រះអញ្ចឹងបានបនច្រើនណា តែបើបងឯងចង់ឲ្យបានលឹះនឹងទៀតមើលទៅអ្នកស្រុកគេធ្វើបន់ទៅទៅជួយជូនចានជូនឆ្នាំងជួយពង្រើភ្ញៀវបងឯងនឹងបានបន់លឹះនឹងទៀតលើអញ្ចឹងបងស្រីនឹងខំធ្វើតាមញោមចេះតែពីទៅចូលរួមបន់ជាមួយគេដល់ពេលមួយហ្នឹងថ្ងៃមួយបងលោកទៅជាមួយយាយយាយទៅបន់នៅត្រោយមកខាងពេលព្រលឹមហើយយាយយាយឡើងកណោតឡើងទុកទៅអស់ទៅនៅនាងដាំស្លបបរបបៀកចុកម៉ែឪទៅក្រោយគេទុកចិញ្ចោលបាត់ឈរយំនៅមាត់ទឹកនឹងតែម្ដងខ្ញុំចង់ទៅជាមួយគេណាបើសិនជាខ្ញុំទៅតន់ខ្ញុំត្រូវបានឡើងទុកដោយសារខ្ញុំមានម៉ែឪចាស់នៅផ្ទះអាឡ័យតែដាំស្លបាយបញ្ចុកគាត់គេទៅចោលបាត់បើខ្ញុំទៅចោលម៉ែឪវាមិនកើតឥឡូវម៉ែហើយគេទៅចោលកូនហើយកូនសុំទៅហើយសូមឲ្យគុណម៉ែជួយកូនផងលុយទឹកទៅតែមកស្រាប់តែនាងចុះទឹកនិយាយពីទេវតានៅតំបន់ហ្នឹងគ្រាន់តែឃើញនាងនឹងប្រងចុះទឹកគេហៅគ្នាមករួចស្រេចណែវើយមកឲ្យឆាប់គ្នាយើងអត់បានណាតែហ៊ានណានាងនឹងស្លាប់គឺយើងរឿងណាហ្មងត្រូវថ្មោងប្រអិនដែរប្រអិនគោរពណាស់អ្នកមានធម៌កតញ្ញូនេះអញ្ចឹងយើងត្រូវតែថែអ្នកមានធម៌កតញ្ញូនឹងកុំឲ្យស្លាប់ឲ្យសោះដល់ប្រអិនដល់ទេវតាមកជុំគ្នានាងនាងចុះទៅទេវតាធ្វើឲ្យទឹកនឹងមិនលិចនាងនឹងដើរដល់ត្រោយមកខាងឡើងទៅផ្អើលពេញរោងបុនគេថាហាឲ្យទឹកជ្រៅហើយហូរវឹងឲ្យជុំមិនគូនាងមកដល់មិនលិចបាននាងនឹងប្រាប់ថាខ្ញុំនឹកដល់គុណមេត្តាបៃតាដែលខ្ញុំបានចិញ្ចឹមហើយខ្ញុំចុះមកក៏អត់លិចចឹងទៅវាផ្អើលបានលោកប្រាប់ថាណែនេះហើយជាអានិសង្សកតញ្ញូមកពីទេវតាធ្វើឲ្យនាងមិនឲ្យស្លាប់ទេវតាធ្វើមិនឲ្យលិចហ្នឹងអ្នកមានធម៌កតញ្ញូទេវតាតាមថែអាសាអញ្ចឹងចឹងហើយបាននឹកឃើញថាអស់ចាស់ណាស់អ្នកមានធម៌កតញ្ញូអាយុថ្លៃមែនអញ្ចឹងគិតមកដល់ញោមវិញបើប្រុងទៅណាមកណាទូគេចេញចោលអីគិតមិនទៅញោមប្រុងធ្វើដូចគេអញ្ចឹងណាបើប្រុងធ្វើដូចគេអញ្ចឹងសាកលបងសិនណាញោមណានឹកឃើញអោគុណម៉ែគុណឪហើយខ្ញុំខំពង្រើម៉ែពង្រើឪដែរសូមឲ្យខ្ញុំឆ្លងទឹកនេះបានដូចប្រាថ្នាថាអញ្ចឹងហើយលោកជើងស្ទាបមើលបន្តិចមើលវារឹងអីអត់បើលោកទៅរឹងអីផុងផុងបើលោកទៅផុងផុងកុំទៅញោមបើលោកទៅរឹងចាំទៅណាញោមណាបើផុងផុងក៏មកទៅរត់ទូកជីតែមិនបានអញ្ចឹងឬលោកទេសនាថាពីដើមគេធ្វើអីបុណ្យអីទៅមួយផ្លែតមួយផ្លែតបានសម្រេចស្ដាប់ធម៌ទៅមួយផ្លែតបានសម្រេចហើយឥឡូវនេះស្ដាប់ធម៌ទេសនាឡើងជ្រិញមុខលោកឲ្យនៅគ្មានឃើញសម្រេចអីផងហើយមិនគោខុសគ្នាទឹកគេពីដើមវាចិត្តពេញពីងវានៅសល់មួយផ្តិលទៀតតែខ្ញុំចាក់តែមួយផ្តិលទៀតពេញតែម្ដងហើយនិយាយពីទឹកយើងឯនេះនៅកន្លះពីងឡើយទេចាក់5ផ្តិលមិនទាន់ពេញផងចឹងហើយគេនិស័យកើតសម័យព្រះនោះមានន័យថានិស័យគេខ្ពស់ណាស់ដូចទឹកវាចិត្តពេញពីងដល់ហើយគេចាក់តែមួយផ្លែតពេញបានវាលឿនម្លេះនោះណាញោមណាហើយយើងឥឡូវទឹកនៅកន្លះពីងឡើយទេដាក់4 5ប៉ោតទៀតទាន់ពេញផងអញ្ចឹងបន្ថែមទៀតបន្ថែមប៉ុនទៀតសិនព្រះពុទ្ធជាម្ចាស់ព្រះអង្គលើកឡើងមកថាអាយុថ្លៃកើតឡើងពីការទំនុកបំរុងចិញ្ចឹមមេដាបៃតាព្រោះទេវតាតាមថែរក្សាគ្រប់ទិសទីកន្លែងយោមេតរੰបិតរੰវាមច្ចោធមានណបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរੰនរੰកូនប្រុសកូនស្រីណាទំនុកបំរុងចិញ្ចឹមមេដាបៃតាកូននឹងឯងទៅទីកន្លែងណាទេវតានៅទីកន្លែងនោះតាមបីបាច់ថែរក្សាកូននឹងបានសុខបានចម្រើនអាយុវែងតួយ៉ាងដូចព្រះអង្គទៅរកស៊ីដើម្បីចិញ្ចឹមមេដាបៃតាសូម្បីកើតជាសវណ្ណសាមមិនហ៊ានទាំងយកប្រពន្ធផងខ្លាចប្រពន្ធធ្វើបាបម្ដាយឪពុកនៅបួសសាងភ្លោះប្រព្រឹត្តធម៌ចិញ្ចឹមម្ដាយឪពុកងឹតភ្នែកទាំងពីរដាក់កជ្រែងរែកទៀតនោះដាក់សង្រែករែកទៀតនោះគេបាញ់ព្រួញមកត្រូវចំត្រូវចំដើមទ្រូងត្រូវចំពោះហ្នឹងបើមនុស្សយើងសាមញ្ញស្លាប់ហើយក៏ប៉ុន្តែដោយអំណាចធម៌កតញ្ញូធ្វើឲ្យទេវតានៅក្នុងព្រៃហ្នឹងចេញមកជួយណាញោមជួយព្យាបាលជួយការពារឲ្យជាពីជំងឺហ្នឹងមកវិញមកទៅណារស់ឡើងវិញទៀតព្រះអង្គកើតជារតនបជូតដើម្បីសង្គ្រោះម្ដាយចេញពីយៈសុកចិត្តផ្ទេឲ្យខ្លួនឯងទៅយៈស៊ីចុះឲ្យតែម្ដាយរស់យៈចាប់យកទៅស៊ីប្រអិនចុះមកណាញោមទៅធ្វើកាងរំដោះរំលោះយករតនបជូតត្រឡប់មកវិញឲ្យតលតែបានអញ្ចឹងប្រអិនចេញទៅជួយរំដោះយកមកវិញឲ្យរស់មកវិញបានដោយសារអំណាចមានធម៌កតញ្ញូឃើញទេព្រះអង្គកើតជាសត្វសេកទៅរកចំណីមកបញ្ចុកម៉ែបញ្ចុកឪជាប់អន្ទាក់គេគេប្រុងយកទៅអាំងបាត់ទៅហើយទៅញោមប៉ុន្តែដោយសារតែមានធម៌កតញ្ញូធ្វើឲ្យម្ចាស់ចាប់បាននឹងប្រឡែងមកវិញរស់តទៀត ព្រះអង្គកើតជាតម្រៃពពោធិសត្វនៅក្នុងក្រុងពរាណសីទៅរកចំណីមកបញ្ចុកម្ដាយដល់ទៅគេចាប់បានចៅក្រុងពរាណសីយកទៅដល់វាំងតម្រៃនឹងមិនព្រមហូបបាយហូបទឹកនឹកអាណិតម្ដាយចាស់ដោយអំណាចធម៌កតញ្ញូធ្វើឲ្យស្ដេចនឹងទុនចិត្តទុនថ្លើមប្រឡែងតម្រៃនោះត្រឡប់មកវិញមកតាមលបមើលឃើញតម្រៃរត់មកតកងម្ដាយឪពុកចាស់យកទៅងូតទឹកឲ្យបញ្ចប់ចំណីអាហារបានស្ដេចនឹងអនុញ្ញាតឲ្យព្រៃនឹងទុកឲ្យតម្រៃនឹងរស់ស៊ីចុះកុំឲ្យបៀតបៀនឲ្យឆ្លាក់រូបតម្រៃមួយនៅកណ្ដាលក្រុងពរាណសីឲ្យធ្វើបុណ្យរាល់ឆ្នាំឲ្យប្រជាជនយករំនំតាមថាសុំបីសត្វតម្រៃក៏ដឹងគុណម៉ែឪដែរហើយមនុស្សយើងមិនក៏មិនដឹងគុណម៉ែឪចឹងបានឲ្យគោរពតម្រៃនឹងតម្រៃអាយុវែងគេដោះលែងមកវិញដោយសារធម៌កតញ្ញូបានព្រះអង្គលើកឡើងថាអ្នកមានកតញ្ញូនេះអាយុថ្លៃគឺទេវតាជួយថែរក្សាការពារម្យ៉ាងទៀតបើយើងគិតក្នុងកម្មវិធីបុណ្យចម្រើនបជនគេឲ្យឈ្មោះថាពិធីរំដោះគ្រោះជីវិតនៅពេលដែលជីវិតយើងមានគ្រោះយើងរំដោះដោយសារយើងជួយគេឧបមាដូចញោមដើរទៅឃើញសត្វបាក់មែកឈើសកត់យើងដោះចេញឃើញសត្វធ្លាក់ក្នុងដៅយើងជួយស្រង់ឃើញមនុស្សមានធ្លាក់លងទឹកសត្វលងទឹកយើងជួយស្រង់ឃើញមនុស្សសត្វខ្យល់ចាប់ខ្យល់កប្រងស្លាប់យើងជួយឃើញគេអត់បាយឃើញគេមានទុក្ខឃើញគេដួលម៉ូតូសកត់ងើបមិនរួចអីក៏យើងជួយនៅពេលយើងជួយជីវិតគេអញ្ចឹងដល់ពេលយើងមានភ័យអាសន្នអីស្រាប់តែមានគេមកជួយយើងអានឹងគេហៅថារំដោះគ្រោះជីវិតដូចយើងប្រឡែងចាបប្រឡែងសត្វទៅឲ្យគេបានសុខទៅជីវិតយើងនឹងបានសុខចឹងបានអាត្មាតែងតំណាលអ្នករំដោះគ្រោះជីវិតនឹងដូចជារឿងបរោះពីរនាក់ម្នាក់ហ្នឹងចូលចិត្តហូបស្លាប៉ុន្តែមិនមែនអាត្មាទេណាអ្នកផ្សេងទេណាដើរទៅតាមផ្លូវទៅជួបបរោះម្នាក់ទៀតនោះហូបស្លាដែរប៉ុន្តែម្នាក់នោះវាអស់ស្លាលីងទៅហើយធ្វើដំណើរផ្លូវវែងឆ្ងាយថ្ងៃក្តៅកាត់សមុទ្រខ្សាច់វាអត់មានស្លាហូបអត់ទឹកមាត់ទៅក៏ស្រែកសុំម្នាក់ទៀតថាសម្លាញ់អើយខ្ញុំអស់កម្លាំងទុនដៃលហិតលហៃដៃជើងជូរមាត់ណាមានស្លាទេគ្នាសុំមួយម៉ាត់មកអឺគ្នាមានសម្លាញ់យកហូបចុះបានហូបស្លាទៅបានមានកម្លាំងដើរទៅមុខទៀតរហូតដល់ទៅចុះទូកទៅដល់សមុទ្រឡើងសពៅទៅទៅជាមួយគ្នាប្រហែលជាខ្ទង់6 7ថ្ងៃនៅកណ្ដាលសមុទ្រស្រាប់តែប៉ះខ្យល់ព្យុះបក់មកសពៅនោះក៏វាលិចញោមហើយមនុស្សជិះសំពៅនឹងស្លាប់យ៉ាងព្រោងព្រាតទាំងអស់គេស្លាប់ហើយបរោះពីរនាក់នេះបរោះដែលសុំស្លាគេនេះគាត់មានប្រទះក្តារតោងតោងប្រទះក្តារហាលទឹកទៅក៏ស្រាប់តែចំអ្នកដែលឲ្យស្លាគាត់នឹងហែលទឹកដៃទៅទេគាត់ក៏នឹកឃើញថាអើមើលគេគាត់នេះចិត្តល្អកាលអញឃ្លានស្លាសុំស្លាគាត់គាត់លះបង់ឲ្យអញឥឡូវគាត់ហែលដៃទៅទេមិនកើតទេអញសងគុណគាត់ត្មងទៅគាត់ចេះសង្គ្រោះអញពេលអញមានទុកឥឡូវគាត់មានទុកហើយអញជួយគាត់វិញឲ្យប្រទះក្តារនឹងទៅគាត់ចុះទុកហែលដៃទៅទេវិញឲ្យទៅបាត់ទៅអ្នកទាំងពីរនឹងសន្លប់មកវឹងបាត់អត់ដឹងខ្លួនញោមស្រាប់តែដឹងខ្លួនឡើងមកនៅមាត់សមុទ្រតែទាំងអស់តែគ្នាងើបឡើងសួរគ្នាចុះឯងមកពីតាណាមកដល់តំណឹងដែរហើយខ្ញុំឲ្យប្រទះក្តារទៅណាឯងខ្ញុំបាត់ស្មារតីមកដល់តំណឹងដែរចាប់ទៅចេញទេវតាមកទៅទេវតាថាខ្ញុំអ្នកជួយយកអ្នកទាំងពីរមកហេតុអីបានខ្ញុំជួយព្រោះដឹងគុណគ្នាទៅវិញទៅមកខ្ញុំត្រូវតែជួយអញ្ចឹងហើយជីវិតអ្នកឯងថ្លៃណាស់បានទេវតាជួយយកមកដល់គូក៏ទាំងពីរអ្នកហ្នឹងមួយសង្គ្រោះគ្នាពេលគ្នាមានទុកឲ្យស្លាមួយសង្គ្រោះគ្នាពេលគ្នាមានទុកឲ្យក្តារទៅតោងហែលដូច្នេះហើយការដែលឃើញគេមានទុកយើងសុខចិត្តជួយរំដោះសង្គ្រោះជីវិតគេឲ្យរស់ចុះស្រាប់តែបានអានិសង្សមកខ្លួនឯងនឹងរស់ដែរហ្នឹងគេហៅថារំដោះគ្រោះជីវិតញើមើលឃើញណាដោយម្ដាយពពោធិសត្វកើតជំងឺធ្ងន់មួយនោះប្រើកូនឲ្យទៅរនសាយមកពេទ្យក្នុងបជាថាតតែបានសាច់សាយមកបានបានមើលធ្វើថ្នាំទៅជារឿងចក្រណៈឧបាសកនោះណាដល់ពេលទៅអីវាលព្រៃស្រែសន្ទុំឃើញសាយនឹងជាប់ជាមួយវល្លិចាប់បានសាយនឹងមកមែនយកមកធ្វើថ្នាំឲ្យម្ដាយនឹងជាបើដល់តែឃើញសាយនឹងវាចង់រស់ពេកវាខំរើវាខំបង្រះវាចង់រស់នឹកឃើញតែជីវិតគេចង់រស់អញ្ចឹងឯងអញសម្លាប់គេឲ្យដើម្បីរស់ខ្លួនអញឲ្យយកម្ដាយអញរស់ឲ្យគេស្លាប់មិនទេណាហើយដោះលែងត្មងទៅឲ្យគេរស់ត្មងទៅប្រាប់ម៉ែម៉ែអើយខ្ញុំជួយជីវិតគេឲ្យរស់ហើយសូមឲ្យបានបនជួយជីវិតគេនោះឲ្យជីវិតម៉ែរស់វិញម្ដងព្រោះសត្វនោះវាជាប់វល្លិ ទៅដោះវាទៅឲ្យជីវិតវាបានរស់មកប្រាប់ដល់ម៉ែម៉ែត្រេកអរជាមួយនឹងអំពើបុណ្យហ្នឹងជាវិជំងឺនឹងបដោយទៅដោយរំដោះគ្រោះជីវិតមួយដែរនៅប្រទេសបារាំងឆ្កែមួយរំដោះជីវិតម្ចាស់ឆ្កែហ្នឹងគេចិញ្ចឹមអាបែកសេហ្នឹងត្រឹមជាកេះដល់ពេលវាចិត្តស្លាប់ហើយវាចាស់ហើយវាធ្វើអីមិនកើតរស់នៅចិញ្ចឹមបង្ហាន់តាបាយទេម្ចាស់យកវាទៅសម្លាប់ចោលយកវាទៅបោះក្នុងទន្លេឲ្យងាប់ចោលទៅកុំឲ្យពិបាកចិញ្ចឹមដល់ឲ្យយកទៅដល់ទន្លេរៀបបោះឆ្កែចូលក្នុងទន្លេម្ចាស់ហ្នឹងទៅឈរនៅមាត់ទន្លេវាបាក់ដីធ្លាក់ចូលទន្លេទៅឆ្កែហ្នឹងវាដឹងថាជីវិតវានឹងអស់ត្រឹមហ្នឹងដែរម្ចាស់យកវាមកបោះចោលហើយអញ្ចឹងឥឡូវមិនទាន់ទាំងបោះអញចោលផងម្ចាស់ធ្លាក់ទឹកម្ចាស់ត្រូវស្លាប់មុនអញបើអញ្ចឹងជីវិតអញគង់តែស្លាប់ហើយអញទឹកចិត្តទៅជួយម្ចាស់ឲ្យរស់ចោះលោតប្រងទៅក្នុងទឹកទៅហែលតាមម្ចាស់ដែលទឹកហូរប៉ើងទៅឆ្ងាយហ្នឹងទៅដល់ហែលពីងពីមុខម្ចាស់ឲ្យម្ចាស់តោងកឆ្កែហ្នឹងមកឆ្កែហ្នឹងសង្គ្រោះយកមកដល់លើគោកវិញឲ្យតែម្ចាស់រស់ខ្លួនឯងស្លាប់ក៏សុខចិត្តដែរម្ចាស់ហ្នឹងរស់មកដល់គោកដឹកឃើញថាអើឆ្កែនេះអញថាយកវាមកសម្លាប់ឥឡូវកុំតែវាជួយអញជីវិតអញត្រូវស្លាប់បើអញ្ចឹងបីឆ្កែហ្នឹងទៅផ្ទះវិញចាំវាតទៀតទៅម្ដងទៅឆ្កែហ្នឹងវារំដោះគ្រោះជីវិតវាបានវារស់តទៅទៀតដែរយើងមើលឃើញដែរនឹងហើយគេហៅថារំដោះគ្រោះជីវិតនៅប្រទេសអេនៅប្រទេសស៊ុយអេឡាស្ដេចមួយអង្គប្រើកូនញោមប្រើកូនថាអញ្ចេះស្ដេចនឹងមានជំងឺធ្ងន់ណាស់ហើយមានកូនពីរកូនប្រុសប្រុសប្រើកូនបងឲ្យមាសឲ្យលុយទៅរកថ្នាំមានថ្នាំប្រភេទមួយនៅឆ្ងាយប៉ុន្តែពិបាករកបន្តិចពីគេអត់សូវស្គាល់ឲ្យលុយឲ្យកូនទៅថាកូនឯងទៅរកថ្នាំនឹងឲ្យបានយកមកឲ្យបបីដាបបីដានឹងឲ្យរាជសម្បត្តិទៅលើកូនឯងមានឱកាសមុនកូនប្អូនហើយបើកូនឯងរកមិនបានទេនឹងឲ្យកូនប្អូនទៅម្ដងហើយរាជសម្បត្តិនឹងធ្លាក់ទៅលើកូនណារកបានហើយកូនបងបានមាសពេជ្រលុយកាក់ច្រើនប៉ុន្តែធ្វើដំណើរទៅវាជួបអ្នកតាមផ្លូវមានគ្រោះថ្នាក់ហូរហែប៉ុន្តែអត់ចេះជួយនរណាទេទៅជួបយាយតាអត់បាយអង្គុយអត់បាយតាមផ្លូវសុំបាយក៏មិនអោយទៅជួបយាយតាខ្យល់កខ្យល់ចាប់តាមផ្លូវក៏មិនជួយទៅជួបនរណាមានទុកតាមផ្លូវក៏អត់ជួយចេះតែពីទៅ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 អត់ជួយនរណាអត់ខ្វល់នរណាហើយគេសុំទានក៏មិនអោយគេមានគ្រោះថ្នាក់ក៏មិនជួយដូច្នេះពេលគាត់ទៅឯកោទេវតាក៏មិនថែអាសាមនុស្សក៏គេមិនប្រាប់គាត់ទៅរកឆ្នាំនឹងអត់បានរហូតចាយទ្របចាយលុយអស់ត្រឡប់មកវិញទៅទេអត់បានរាជសម្បត្តិទេរកឆ្នាំអត់បានឲ្យកូនប្រុសទៅម្ដងកូនប្អូនកូនប្អូនបានមាសបានពេជ្រលុយកាក់នៅខ្លួនដើរទៅដូចទេវតាសាកចិត្តអញ្ចឹងណាញោមទៅជួបទៀតណាជួបយាយមួយកំពុងអត់បាយតាមផ្លូវសាពះសុំបាយឯនេះទិញបាយអស់មួយកញ្ចប់ទៅមុខទៀតជួបតាម្នាក់នោះសុំទឹកសុំភេសជ្ជៈដូចទេវតាមកសាកចិត្តទៀតណាទិញឲ្យទៀតទៅមុខទៀតចំមនុស្សកំពុងតែខ្យល់កខ្យល់ចាប់ប្រកាច់ប្រកិនម្នាក់ឯងទៅជួយគេឲ្យរស់ទៀតទៅមុខទៀតចំគេកំពុងតែអត់បាយដេកយំទៅទិញបាយចាំយាយតាចាស់ចាស់ទៀតដល់ទៅជួបតាមួយអត្រេអត្រាមែនតែនគ្មានកូនណាចាំគ្មានកូនណាថែអាសាកំពុងតែដេកអត់បាយតាមផ្លូវស្ពះសុំបាយក្មួយអើយជួយខ្ញុំផងចៅអើយជួយតាផងឯនេះដាក់គូតអង្គុយប៉ុកសួរនាំដឹងសារលបានអត់មានបាយអត់មានទឹកចាំតានឹងទៅមកទៅទិញបាយទិញម្ហូបអាហារយកមកយកតានឹងដូចថាឲ្យបាយឲ្យទឹកងូតទឹកបញ្ចុកបាយអីឲ្យឆ្អែតឲ្យមានកម្លាំងអញ្ចឹងណាមិនមែនតែពុកខ្លួនឯងទេប៉ុន្តែមនុស្សវាមានចិត្តធម៌ជួយសង្គ្រោះជីវិតគេអញ្ចឹងណាត្រាប់តែសួរឥឡូវខ្ញុំចង់ដឹងក្មួយឯងទៅណាមកឯណាថាតាមពិតខ្ញុំជាកូនស្ដេចទេខ្ញុំត្រូវទៅរកថ្នាំដើមនេះមួយដើមនោះមួយយកមកធ្វើថ្នាំឲ្យប្របីដាខ្ញុំហើយអ្នកទៅរកទាំងអាមាត្យសេនាមន្ត្រីរាប់ឆ្នាំហើយរកមិនដែលឃើញសោះតានឹងថាក្មួយចៅហើយដើមនឹងមានតែខ្ញុំទេនៅស្គាល់ព្រោះមនុស្សមួយសេរីខ្ញុំស្លាប់អស់ហើយគ្មានពីណាស្គាល់ទៀតទេមានតែខ្ញុំទេស្គាល់ហើយមកជួបជាមួយខ្ញុំនេះសំណាងណាស់ពិតប្រកបជាណែឯងរកឆ្នាំនឹងបានព្រោះខ្ញុំស្គាល់នៅតែបីដើមគុតហើយខ្ញុំដឹងកន្លែងទៀតណែឯងធ្វើដំណើរឲ្យផុតភ្នំនឹងទៅត្រួយមកខាងនៅចំតនេះចំតនេះនឹងឃើញទេទៅរកឆ្នាំនឹងបានមកដូចចិត្តមែនយកមកដាក់ព្យាបាលប្របីដាប្របីដាក៏ជាពីជំងឺវិញលើករាជសម្បត្តិឲ្យកូននឹងឡើងធ្វើស្ដេចបានកូននឹងនឹងកូននឹងដឹងខ្លួនថាអញឡើងលៀបឡើងយោះឡើងសាក់មានបានប៉ុណ្ណេះជីវិតរស់ថ្លៃប៉ុណ្ណេះដោយសារអញធ្វើជីវិតរំដោះសង្គ្រោះជួយគេតាមផ្លូវហោហែឥឡូវអានិសង្សអំពើល្អនឹងវាជួយអញឃើញណាបានអញបានប៉ុណ្ណឹងបើអញមកលងតានឹងចោលអញក៏រកមិនឃើញដែរប៉ុន្តែដោយសារអញទៅជួយសង្គ្រោះតានឹងឃើញណាអានិសង្សប៉ុណ្ណឹងធ្វើឲ្យអញបានសុខបានសប្បាយដោយដោយសារបុណ្យនឹងអញ្ចឹងបានជឿច្បាស់ថាអាតនឹងហើយគេហៅថារំដោះគ្រោះជីវិតណាញោមណានេះមួយ ឥឡូវបានយើងគិតមកថាកូនធ្វើបន់ចម្រើនបជនជូនឪពុកម្ដាយទាំងរំដោះគ្រោះជីវិតខ្លួនឯងផងទាំងជូនដល់ម្ដាយផងហើយចោះម្ដាយឪពុកនឹងមានគុណយ៉ាងណាពពុទ្ធឲ្យនាមយ៉ាងណាពពុទ្ធឲ្យនាមច្រើនលោកថាតោហលនីជាស្រីចាញ់កញ័រលហិតលហៃក្រោយពីដឹងថាមកមានកូនមកចាប់បដិសន្ធិក្នុងផ្ទៃទោះបីខ្លួនត្រូវឃ្លានរបស់ជូររបស់ហិលរបស់ប្រៃយ៉ាងណាសុកចិត្តអត់ធ្មត់ឃ្លានហូរទឹកមាត់ត្រក់ទឹកមាត់មិនហ៊ានបរិភោគទេចង់ទៅរំទៅរែកទៅលូតទៅហក់ទៅសបាយយ៉ាងណាក៏មិនហ៊ានដែរដើម្បីថែរក្សាកធ្លាប់ស្លៀកពាក់រឹបរៀងឲ្យវាសង្ហាស្អាតយ៉ាងណាក៏លែងដែរដើម្បីថែរក្សាកភារៈទាំងឡាយធ្លាក់ទៅលើលោកឪពុកឯងអើយកុំលីកុំរែកកុំតោងកុំឈូងកុំបូតកុំបេះកុំផ្លោះកុំលូតរបស់ណាត្រូវយួរត្រូវសែងធ្ងន់ទុកឲ្យខ្ញុំភារៈធ្ងន់ធ្ងន់ធ្លាក់ទៅលើលោកឪពុកគឺចាប់ផ្ដើមថែរក្សាកពេលនោះឯងជំងឺចាញ់កញ័រលហិតលហៃចូលមកហើយយោមហើយជួនកាលឃ្លានទៅជាមជូរឃ្លានទៅជាខ្វិតឃ្លានទៅជាដីដុតទៅជាបែងក្អមបែងពីងបែងឆ្នាំងតប្រេះតផ្ដាស់សុខចិត្តហូបតាមតម្រូវចិត្តរបស់កូនតនេះហើយដែលលោកហៅថាតោហលនីសុហទាជាស្រីមានសន្តានចិត្តល្អឲ្យកូនចូលមកនៅក្នុងផ្ទៃហូបបាយទៅចែកជាមួយកូនដកដង្ហើមទៅចែកជាមួយកូនហូបភេសជ្ជៈទៅចែកជាមួយកូនទៅមកណាទៅណាស្ពាយកូនទៅតាមជាមួយងូតទឹកក៏ងូតជាមួយកូនចាប់ផ្ដើមមានជីវិតពីររស់នៅក្នុងរូបតែមួយលំបាកប៉ុណ្ណាញោមស្រីស្រីក៏ធ្លាប់ដឹងញោមប្រុសបើចង់ដឹងកាប់ដុំថ្មឲ្យគ្រប់3គីឡូចងឲ្យជាប់នឹងពោះទៅណាញោមណាហើយដើរទៅណាស្ពាយតាមហូបបាយស្ពាយហូបបាយសម្រានស្ពាយសម្រានឲ្យគ្រប់9ខែ10ថ្ងៃទៅដឹងថាពិបាកប៉ុណ្ណាហើយបើតាមមើលស្ពាយតែមួយថ្ងៃមើលទៅដោះចេញហើយនឹងទៅពីពងអីទេហើយម៉ែគាត់ស្ពាយបាន9ខែ10ថ្ងៃអញ្ចឹងហើយបានគេហៅថាសុអទាហើយជានេតីជាស្រីញ៉ាំងកូនឲ្យកើតបានដែលបុរាណហៅថាឆ្លងទលេបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់ជាច្រើនដែលម្ដាយឪពុកម្ដាយរាប់លានអ្នកដែលត្រូវបាត់បង់ជីវិតពេលដែលសម្រាលកូនអ្នកខ្លះសម្រាលកូនមិនរួចស្លាប់អ្នកខ្លះហូរឈាមធ្លាក់ឈាមកត់ធ្លុកជីវិតបថុយបឋានទៅនឹងគ្រោះថ្នាក់ដូចជាថាឆ្លងទលេមានទឹកហូរគួចមានកពើមានឆ្លាមមានមករងគ្រោះក្នុងទឹកម្ដាយឪពុកច្រើនណាស់ដែលស្លាប់ឪពុកក៏ពិបាកចិត្តដែរតាំងពីរកអស់តាំងពីរកខ្ជុងតាំងពីរៀបក្រែទុកសម្រាប់ឲ្យប្រពន្ធទៅរកថ្នាំរសាករហូតដល់តែថ្ងៃសម្រាលកូនរត់គេឲ្យទៅហៅយាយនេះគេឲ្យទៅហៅតានោះរត់ឆ្លេឆ្លាហៅគេទាំងយប់ទាំងអាត្រិតងឹតពពីងពពើមកលឹមពពេចបបាច់ផ្លូវសិតតផុកសិតតបាប់តស៊ូដាស់ពេទ្យដាស់មងវគេឲ្យមកជួយហើយគេឲ្យដាំទឹកដាំទឹកគេឲ្យដុតភ្លើងដុតភ្លើងជួនកាលមុខសិតតែខ្ជូងអុចធូបមួយដៃអង្គុយបន់ស្រន់អើយកុំឲ្យម៉ែវាមានទុកមានទោសឲ្យសុខសប្បាយទាំងម៉ែទាំងកូនតម្រាំតែលឺកូនយំងាឡើងឪពុកនោះធូរចិត្តប៉ុន្តែចាប់ទៅពិធូទៅក៏លំបាកគេហៅថាជាអ្នកយន្តតីស្រីញ៉ាំងកូនឲ្យកើតបានដោយវិធីផ្សេងផ្សេងញោមឲ្យអ្នកខ្លះតស៊ូតាមក្បួនពេទ្យអញ្ចេះអញ្ចោះអូពិបាកថ្លាថ្លៃសំដែងណាស់ដែលគេហៅថាបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់ដូចឆ្លងទលេចឹងហើយដល់តែបានកូនមកហើយគេឲ្យឈ្មោះថាតោសេនតីចេះលួងចេះលួមចេះថ្នាក់ចេះថ្នមបីបងរសាកូនទោះបីកូននោះឯងម្ដាយកាលនៅពីកមុំចេះខ្មាស់ចេះអៀនចេះព្រានឥឡូវដល់តែមានកូនកូនយំកូនយែកស្រែកទួញកដាលចំណុំកដាលចំណោមគាត់ត្រូវបំបៅកូនកដាលចំណោមក៏សុកចិត្តដែរណាមើលអីមើលទៅលែងខ្មាស់លែងអៀនឲ្យតែកូនអញរស់ហើយអ្នកខ្លះទៀតក៏មិនដែលចេះច្រៀងចេះអីឥឡូវកូនយំចេះអាឡីអាឡូពំពីកូនសពបែបយ៉ាងហើយញោមធ្លាប់តែខ្ពើមមិនហ៊ានកាន់របស់ស្មោកគ្រោកឥឡូវនេះលៀងកូនទាំងដៃកូនបាញ់ព្រិចប្រាច់ព្រិចប្រាច់មកគ្មានយកដៃណាលៀងទេដៃខ្លួនឯងនឹងលៀងដោះទាំងដៃនឹងឯងអាស្លកងដៃនឹងអាដាំបាយកងដៃនឹងអាលៀងបន្លែកងដៃនឹងអាធ្វើទឹកគ្រឿងកងដៃនឹងអាហូបកងដៃនឹងឲ្យដល់ទៅលៀងកូនលៀងដៃនឹងទៀតណាញោមណាតស៊ូលំបាកដើម្បីកូនគេហៅថាតោសេនតីដល់មួយទៀតចេញមកប៉ោសេនតីដើម្បីរកស៊ីចិញ្ចឹមកូនទាំងម៉ែទាំងឪតស៊ូហើយញោមហើយកាលពីនៅកំបំកំឡោះស្នេហាគ្នាដបងដបងជិះម៉ូតូអោបជាកេះគ្នាមើលទៅផ្អែមល្ហែមណាស់បានតែមកមិនតិចមកស្រាប់តាមានកូនមានចៅមកប្តីដប់កឆេប្រពន្ធអង្គុយបំពកលើកឆេនឹងបន្ទប់ទៀតនោះខ្ពស់ជាងក្បាលប្តីទៀតក៏មានដែរតម្លាក់ជើងមកលើស្មាប្តីនឹងមើលទៅតស៊ូលែងចង់ស្អាតលែងចង់លយដូចមុនណាឲ្យតែកូនបានរស់ម្ដាយឪពុកតស៊ូមិនក៏សុខចិត្តដែរឃើញអស់ព្រលឹមឡើងញោមមើលតាមផ្លូវដឹង ដាក់កឆេបន្លែដាក់កឆេត្រីពីក្រោយខ្នងដប់ឯងត្រឹមកកដាក់ប្រពន្ធមួយអង្គុយបន្ទប់ពីលើកឆេនឹងទៀតច្រកគៀងមកឲ្យដើម្បីយកលុយចិញ្ចឹមកូនឲ្យកូនរៀនសូត្រឲ្យកូនស្លៀកពាក់ឲ្យកូនចូលចំណុំចំណោមគេបានល្អខ្លួនឯងស្បែកជើងមួយគូពាក់2 3ឆ្នាំទិញឲ្យកូនមួយឆ្នាំ2 3គូគ្រប់ម៉ូដកូនខ្លះតម្រើសទៀតចង់អត់តសម័យម៉ែចង់ធ្លាក់អណ្ដាតហើយឪនោះទៅធ្វើគ្រូឡាននៅគេក្តៅឲ្យលហៈរត់ហៅម៉ួយសម្រមបាន1000 1000មួយថ្ងៃមួយថ្ងៃនេះហូរញើសខ្លាចជាទឹកអស់ហើយណាញោមណាដើម្បីយកលុយមកចិញ្ចឹមកូនតស៊ូលំបាកគ្រប់យ៉ាងអ្នកខ្លះទៅលីទៅរែកទៅសែងញញោមមកស្មើនេះទៅធ្វើការងារសំណង់ញោមគ្រាន់តែដើរកាត់កដាលវាលចង់បែកក្បាលឲ្យចុះតម្ងកំពុងឲ្យលីសំងកំពុងឲ្យជូតអត់កដាលក្តៅទៀតវាលំបាកប៉ុណ្ណាលែងគិតពីសម្ផស្សពីសម្រស់ឲ្យតែកូនអញបានលុយបានកាក់រៀនសូត្រគេមិនតែប៉ុណ្ណឹងកូនខ្លះឲ្យតែគ្រូលេតម៉ោងបន្តិចណោះទៅគ្រោះថ្នាក់ឲ្យលិចពេញណោះសាលានៅក្នុងពេញដល់គ្រោះថ្នាក់នៅតែក្រៅពេញតម្លៃទៅដើរលេងអត់អាណិតម៉ែឪសោះក៏មានដែរហើយជួនកាលទៅរត់ទិញខោអាវឲ្យកូននឹងឯងពាក់ឲ្យខ្លួនឯងពាក់ធ្វើការងារផងមួយឆ្នាំនឹង2 3កាផ្លេញោមហ្នឹងខោខ្លះស្រាប់ផ្អែកជាងអត់ទាំងអាលុំផងនៅឈរនៅនោះរឹងអស់ហើយអាវខ្លះដាក់ទៅរឹងកព្រឹសនឹងស្នួលហើយសុកចិត្តរកឲ្យកូនមួយឆ្នាំបាន2 3កាផ្លេសពបែបយ៉ាងតស៊ូតម្រាំឲ្យរៀនឲ្យសូត្រឲ្យមានការងារឲ្យចេះដឹងឲ្យមានមុខមាត់ប៉ុណ្ណេះគេហៅថាប៉ោសេនតីកូនខ្លះនៅតែមិនយល់ទេខ្ញុំគ្មានបាត់ភ័ក្រកពីម៉ែទេខ្ញុំមករកស៊ីខ្លួនឯងផ្ទះនេះដីរកស៊ីកម្លាំងឯងទិញកម្លាំងឯងឡានកម្លាំងឯងអាសិតតែខ្លួនឯងទាំងអស់គ្មានបានគេពីម៉ែទេនោះកពៅបានគេពីម៉ែគេថាគេរកស៊ីខ្លួនឯងប៉ុន្តែសួរថាបានដៃណាទៅរកស៊ីបានជើងណាទៅរកស៊ីថាដៃនឹងជើងនឹងសាច់នឹងឆ្អឹងនឹងអានឹងបានពីណាមកដៃម៉ែចែកឲ្យឆ្អឹងម៉ែចែកឲ្យឈាមម៉ែចែកឲ្យសរសៃម៉ែចែកឲ្យអញ្ចឹងនៅតែភិហ៊ុនម៉ែនៅក្នុងនឹងអាដែលណាញោមណាបានបន្ទាប់ពីប៉ោសេនតីមកបានលោកឲ្យឈ្មោះហៅថាជាបពទេវាជាទេពតាដើមជាអ្នកថែអាសាកូនមុនគេតាំងពីក្នុងផ្ទៃរហូតប្រសូតមកលើសទេពតាដតីជាពពេចាជាគ្រូដើមបង្រៀនមុនគ្រូដតីតាំងពីយើងកើតមកបង្រៀនដើរបង្រៀននិយាយបង្រៀនស្ដីបង្រៀនថាហើយមួយទៀតលោកហៅថាជាព្រះព្រំរបស់កូនពីព្រោះលោកមានព្រំវិហារលើរូបរាងកាយកូនមេត្តាករណាមុទិតាឧបេខានិយាយដោយត្រង់សូម្បីតែខ្លួនឃ្លាននំឃ្លានក្រែមអត់ហ៊ានទិញហូបទេណាលុយ100រៀលមកកាក់មួយសេនលាក់ឯក្នុងជាយអាវជាយកម៉ាស្រោមខ្នើយឡើងខ្ទេចអៀងក៏ប៉ុន្តែបើកូនយំទានំកូនយំទាក្រែមទុកអត់សុខទេហូតលុយនឹងយកមកអង្គុយពុតពលាចុងកន្លះម៉ោងបានត្រង់យកទៅទិញក្រែមឲ្យកូននេះតលបានណាញោមមើលឃើញណាតែនេះហើយលោកមានព្រំវិហារគ្រប់ដណ្ដប់លើរូបរាងកាយកូនមួយទៀតបានលោកហៅថាមេដាបិតាជាព្រះអរហន្តរបស់កូនអ្នកណាចិញ្ចឹមទំនុកបំរុងមេដាបិតានេះធ្វើបុណ្យជាមួយម៉ែឪបានបុណ្យស្មើនឹងធ្វើជាមួយព្រះណាញោមណាពពុទ្ធលោកទ្រង់ប្ររពជាមួយស្ត្រីម្នាក់ម្ដាយចាស់អញ្ចឹងអត់គិតម្ដាយទេយកមកយកចេកទៅថ្វាយព្រះអត់ជូនម៉ែចាប់តែព្រះអង្គសួរថានាងថ្វាយព្រះហើយនៅនាងនោះថាគ្មានទេផ្ទះខ្ញុំព្រះអង្គអត់មានព្រះទេព្រះអង្គថាមានព្រះនៅផ្ទះនោះយកទៅវិញនាងយកចេកមកដើររកព្រះរកមិនឃើញសោះជាព្រះនៅឯណាវែកកលៀតជំរុកកលៀតស្បោងឲ្យមើលកលៀតជាងនេះវាមិនឃើញព្រះដើររកចុះរកឡើងយួរចុះយួរឡើងយាយនឹងឃើញចេកកូនចេះតែតាមមើលភ្លឺភ្លឺភ្លឺចេកនឹងវាល្បេះកបាក់ធ្លាក់មួយខ្ពីម៉ែនឹកឃើញអាមួយនឹងទៅនងបានអញតែសុំគេនៅស្ងៀមជាជាងទំនេះហាមាត់សុំគេហេងសុយបានកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអឺអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាមិនអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមឆ្ងាញ់ក៏អូបពេញមាត់អញមែនណាវាតោះថាបានតែមួយនោះวันទី3ទៀតអីល្អកូននេះគេយកទៅបាត់ហើយបានអាចារ្យអ៊ូចុងរំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាអើយគេថាបាបមិនបាច់ស៊ីរបស់គេទេយើងអត់បដោយទៅឲ្យវាយកទៅវត្តចោះចឹងបាននាងនឹងយកចេកទៅថ្វាយព្រះលើកក្រោយព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះទេអត់រត់ឃើញអត់មានឃើញរកអស់ហើយលីងអត់ឃើញចុះបាត់ចេកមួយនេះវាទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់បានព្រះអង្គថានងហើយនងហើយព្រះហានងម៉ែឪដែលនៅលើផ្ទះនេះជាព្រះជាពុំល្អបើធ្វើឲ្យគាត់បានភាពតិចតិជុំគ្រួសារនឹងមានសុភមង្គលតិចតិជុំពេលយើងមានកូនក៏ចំកូនល្អ មានចៅក៏ចៅល្អបានកូនភាសាបានចៅភាសាក៏ចំកូនភាសាល្អចៅភាសាល្អប្រកបដោយកលងធម៌ហើយបើយើងមិនសូវដឹងគុណម៉ែឪអាពួកកូនដែលមិនដឹងគុណម៉ែឪវាមកកើតជាមួយដែរហើយដល់តែមានកូនភាសាចៅភាសាពួកអវ័យម៉ែក្មេកមកនៅជាមួយតម្រងបើដូច្នេះហើយអ្នកដែលនាំទុកដល់ខ្លួនគឺមានដាបៃតាជាពុំបកែចង់បានទុកបានទុកភ្លាមហើយបើចង់បានសុខបានសុខអញ្ចឹងធ្វើសុខជាមួយគាត់ឲ្យគាត់សប្បាយចិត្តគ្រួសារនឹងកើតសុភមង្គលមេត្តាបេតុឧបដ្ឋានੰអេតំមង្គលមុត្តមੰព្រះអង្គថាអ្នកទំនុកបំរុងក្រុមគ្រួសារមេដាបៃតាដោយប្រពៃនេះឈ្មោះថាមានមង្គលដល់អាដាមគ្រួសារនឹងមានសុភមង្គលដោយសារទំនុកបំរុងម៉ែឪប៉ុន្តែបើធ្វើឲ្យម៉ែឪក្តៅក្រហាយក្នុងបារាលោករកឃើញផ្លូវវិនិច្ឆ័យ12លោកថាផ្លូវវិនិច្ឆ័យទី4កូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យអីគេនាំឲ្យអីគេញោមនាំឲ្យវិនិច្ឆ័យក្នុងបារាអញ្ចឹងវិនិច្ឆ័យដោយសារដោយសារមិនដឹងគុណម៉ែឪអញ្ចឹងហើយបានជាថ្ងៃនេះគេដឹងគុណហើយគេធ្វើបុណ្យបុណ្យបច្ច័យ4សួរញោមមួយម៉ាត់ទៅចុះបច្ច័យ4ហ្នឹងមានន័យថាម៉េចអ្នកខ្លះថា4កញ្ចប់អ្នកខ្លះថាលោក4អង្គអ្នកខ្លះថា4វត្តអ្នកខ្លះថាចាន4ឆ្នាំង4ស្តិល4ស្លាបព្រា4វែក4អានឹងបច្ច័យ4លើសពីហ្នឹងមិនហៅ4ណាអឺអ្នកខ្លះគេចូលសាកដកមួយហីមិនទទួលទេគ្រប់4របស់គេខ្លាចឡើងបច្ច័យ5អញ្ចឹងញោមចាំមើលតើបច្ច័យ4ហ្នឹងវា4អង្គឬវា4វត្តឬវា4កញ្ចប់ញោមចាំឆ្លើយជាមួយអាត្មាតាំងពីកើតមកទល់ប្រប៉ុណ្ណេះញោមធ្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ហើយសូមឆ្លើយតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបប្រមាណកាផ្លេហើយសូមឆ្លើយថាថាញោមចាស់ចាស់ចុះមិនបានកត់ឥឡូវសួរញោមក្មេងៗនោះតែប្រើគីឡូបានកត់ទុកគីឡូនៅចាំតើប្រមាណកាផ្លេម្នាក់ហើយសូមឆ្លើយរាប់មិនអស់ឲ្យញោមយូរពេករាប់មកគីឡូក្មេងៗគេរាប់អស់ដូច្នេះរាប់មិនអស់ទេជាពាក់សម្ពុតខោអាវម៉ែឪដល់ថ្នាក់រាប់មិនអស់ហើយចុះបើសិនជាជាពាក់លុយគេ10000ត្រូវសងប្រមាណសង10000ជាពាក់លុយគេ20000ត្រូវសង20000ចុះបើជាពាក់លុយគេរាប់មិនអស់ត្រូវសងប្រមាណសងរាប់មិនអស់ជាពាក់លុយគេមិនដឹងចំនួនសងមិនដឹងចំនួនអឺដូច្នេះហើយជាពាក់សពុតខោអាវម៉ែដល់ថ្នាក់រាប់មិនអស់ហើយចុះសងប្រមាណកាផ្លេបានគ្រប់រាប់មិនអស់ដូចគ្នាតែនេះក្នុងបាលីក្នុងធម៌គេឲ្យឈ្មោះថាជ័យវរៈបច្ច័យណាញោមណាឲ្យតែរបស់ស្លៀកពាក់គេហៅជ័យវរៈបច្ច័យហោះឥឡូវមួយទៀតសុំសួរញោមតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះញោមហូបបាយម៉ែអស់ប្រមាណចានម្នាក់សុំឆ្លើយមកអស់គិតជាងអង្គអស់ប្រមាណកំប៉ុងញោមឆ្លើយត្រូវជូនបន្ទុក2លានរាប់មិនអស់ទៀតដែរអត់ដឹងចំនួនបើអញ្ចឹងយើងជាពាក់បាយម៉ែដល់ថ្នាក់រាប់មិនអស់គិតទៅនេះក្នុងបាលីក្នុងធម៌គេហៅថាបណ្ឌបាតបច្ច័យជាពាក់បោះម៉ែដល់ថ្នាក់រាប់មិនអស់ឥឡូវមួយទៀតបើញោមឆ្លើយត្រូវឡើងបន្ទុក3លានញោមតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងតែធ្វើឲ្យលហែកតាំងតែធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សូមឆ្លើយអត់អស់ទៀតណាអត់ដឹងទៀតណារាប់មិនអស់រហូតបើអញ្ចឹងជាពាក់កទេលខ្នើយភួយមុងម៉ែដូចអាត្មាដែរអាត្មាក៏រាប់មិនអស់ដូចគ្នាអាត្មារឹកធំជាងញោមទៀតណានៅពីក្មេងកទេលគេស្អាតភ្លឹងឯងឈឺបត់ដៃបត់ជើងខ្ចីប្រាប់ពីណានេះបាញ់ដាក់កទេលថ្មីហ្នឹងព្រឹកឡើងគេលាងហាថ្ងៃព្រាតអាអាត្មាចឹងឯងគេពោគេបីលេងបន្តិចបន្តួចខោអាវគេថ្មីសោះយ៉ាងកេញជ្រុចទឹកដាក់គេផ្លែតណាញោមណាបើអញ្ចឹងអាចធ្វើឲ្យប្រឡាក់ប្រឡោះលហែកកទេលខ្នើយភួយមុងម៉ែនេះបាលីគេហៅតែជាពាក្យសេនាសនៈបច្ច័យគាត់មួយទៀតហើយឥឡូវមកមុខទៀតណាញោមបើញោមឆ្លើយត្រូវឡើងពិន្ទុ5លានណាញោមតាំងពីកើតមកទល់ប៉ុណ្ណេះតើញោមហូបក្រែមកៃម៉ែអស់ប្រមាណដុំតកកម៉ែអស់ប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់បលូចចៈវិញអស់ប្រមាណមួយជុលសូមឆ្លើយរាប់មិនអស់អត់ដឹងចំនួនដឹងតែរាប់មិនអស់ហើយចុះញោមក្មេងៗនោះប្រើអស់ក្រែមកៃម៉ែប្រមាណដុំហើយសូមឆ្លើយអត់ដឹងអាទាំងអស់ដូច្នេះក្នុងបាលីក្នុងធម៌គេថាយើងជាពាក់គិលានភេសជ្ជៈបច្ច័យម៉ែឪអាតំណឹងអាគ្រឿងថ្នាំហ្នឹងឥឡូវយើងសរុបមើលជាពាក់គាត់ប្រមាណមកគ្រឿងស្លៀកពាក់មួយមុខគេហៅចៃវរៈបច្ច័យគ្រឿងហូបមួយមុខគេហៅបណ្ឌបាតបច្ច័យគ្រឿងដេកនៅមួយមុខគេហៅសេនាសនៈបច្ច័យគ្រឿងថ្នាំមួយមុខគេហៅគិលានភេសជ្ជៈបច្ច័យរាប់ទៅឃើញមាន4 អាទាំង4ហ្នឹងគេហៅអីគេញោមគេហៅបច្ច័យ4រស់តាំងពីកើតមកទល់ប៉ុណ្ណឹងដោយសារអីដោយសារ4នោះអញ្ចឹងតាំងពីកើតមកទល់ប៉ុណ្ណេះរស់ដោយសារបច្ច័យ4ចុះបច្ច័យ4នោះជារបស់ណាណារបស់ម៉ែឪតាំងពីកើតមកទល់ប៉ុណ្ណេះរស់ដោយសារបច្ច័យ4របស់ម៉ែឪឥឡូវបានជាគេដឹងគុណម៉ែឪគេធ្វើបច្ច័យ4សងគាត់វិញណាញោមណាណបច្ច័យ4របស់4មុខដែលយើងប្រើរបស់ម៉ែឪមិនមែនលោក4អង្គមិនមែន4កញ្ចប់ទេហើយក៏មិនមែន4វត្តដែរអារបស់4មុខនេះគេហៅបច្ច័យ4ណានៅនេះតោះណាញោមណាអាយើងធ្វើជាមួយម៉ែឪហើយបើម៉ែឪចង់ធ្វើជាមួយលោកស្រាញ់គាត់និមន្តលោកប៉ុន្តែបច្ច័យ4សម្រាប់ប្រសង់មិនមែន4អង្គមិនមែន5អង្គទេប្រមាណអង្គក៏ដោយឲ្យតែមួយអង្គបាន4មុខបានរបស់ឆាន់បានរបស់ធ្លៀកបានរបស់ដេកនៅនិងបានគ្រឿងថ្នាំ4មុខហ្នឹងគេហៅថាបច្ច័យ4ហើយណាញោមណាហើយចុង100អង្គដែរឲ្យតែមួយអង្គបាន4មុខហ្នឹងនេះបច្ច័យ4អេវងចតបច្ចយទាយកោសុខੰវនតិតាស្មាទានងសយំបិប្រវត្តិតពាំងអានិសង្សកូនបានធ្វើបច្ច័យ4ជូនម៉ែឪរួចកម្មពៀទាំងឡាយដែលជាពាក់ម៉ែឪនោះម៉ែឪអត់ទោសឲ្យហើយកូននឹងបានដាំពូជបច្ច័យ4នេះពីនេះតទៅមុខលែងក្រលែងតោកយ៉ាក់លែងលំបាកសម្បូរហូរហៀរហូតតទៅណាញោមណាបានដាំពូជបច្ច័យ4សម្រាប់ប្រើទៀតឥឡូវថា4មុខវាច្រើនទៀតសុំសួរតែមួយមុខទេញោមហើយក្រែងលើដឹងមើលឆ្លើយឲ្យត្រង់ញោមចាស់ក៏ដោយញោមក្មេងក៏ដោយតាំងពីកើតមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ម៉ែដោះខែឲ្យប្រមាណដងម្នាក់ឲ្យដោះកន្លែងណាខ្លះសុំឆ្លើយណាប់ចឹងរត់មិនអស់ទៀតអមួយថ្ងៃងូត2ដងមួយថ្ងៃងូត3ដងបើគុណបូកចែកទៅបើសិនជាឃើញថាម៉ែងូតទឹកដោះក្អែលឲ្យកូនបាន2000ដងចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូអញ្ចឹងហើយបានកម្មវិធីបុណ្យតម្លើងបោះស្បុករួចស្រេចងូតម្ដងហ្នឹងសងអារាប់លានដងក្នុងត្មងណាញោមណាសូមខមាទោសគាត់គាត់អត់ទោសឲ្យយើងទៅរួចគ្នាហ่ะដែលអាត្មាជាពាក់លុយគេឬក៏ញោមអាចារ្យជាពាក់លុយគេម្ដងទិញស្លាម្ដងទិញម្លូម្ដងទិញម្លូម្ដងទិញស្លាម្ដង10000ម្ដង20000ភ្លេចគាត់ហ្នឹងមិនដឹងប្រមាណទេឥឡូវជូនសរុបត្មងទៅជូន100000ហ្នឹងទៅរួចគ្នាព្រមដែរអ្នកលក់គេថាអះឥឡូវយកតែ100000ហ្នឹងសន្មត់ថារួចគ្នាហ្មងទៅអាហ្នឹងរួចបាត់ហើយញោមណាតាមពិតអស់ច្រើនជាងដឹងទៀតហ៎ប៉ុន្តែមកពីគេអនុគ្រោះឲ្យគេថាឲ្យរួចគ្នាហ្មងទៅរួចទៅអញ្ចឹងយើងដែរជាពាក់ម៉ែជាពាក់ឲ្យរាប់មិនអស់ទេបើនៅស្រោចជូនគាត់មួយថ្ងៃហ្នឹងគាត់ថាឲ្យរួចគ្នាទៅកុំឲ្យជាពាក់ឲ្យម៉ែលែងយកទោសយកបៃកូនទៅជូនពរឲ្យកូនរស់ស៊ីមានបានយើងរួចខ្លួនហើយណាញោមណាបានគេដាក់បោះស្បុកស្រោចទឹកសងគុណហ្នឹងមិនដឹងថាគាត់ងូតទឹកឲ្យប្រមាណដងទេប៉ុន្តែអាត្មាដឹងរឿងមួយដឹងថាគាត់ដោះក្អែលឲ្យគ្រប់កន្លែងទាំងអស់តាណាគាត់ដោះដែរគឺឃើញអស់អាលីញោមឲ្យកលុកកលៀតណាក៏គេឃើញគេដឹងដែរបើអញ្ចឹងយើងវិញងូតទឹកមិនទាន់បានស្មើទេបានគេដាក់បោះស្បុកហ្នឹងទាំងស្រោចទឹកទាំងសុំខមាទោសជូនបាយទឹកនំចំណីជូនសពុតខោអាវនេះគេឲ្យឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់គាត់ត្រេកអររំភើបពេលនឹងជីវិតគាត់ដូចស្ដាច់ចឹងគាត់កើនអាយុនេះចម្រើនបច្ចុប្បន្នមួយបែបទៀតហៅថាជីវិតមហកម្មណាញោមណាឯនិមន្តប្រសង់មកចម្រើនព្រះប្រតិឲ្យឪពុកម្ដាយស្ដាប់នេះគេហៅថាអាយុវឌ្ឍនកម្មអានឹងហើយគឺថាសត្វទាំងឡាយដែលវាចងកម្មពៀជាមួយគាត់អមនុស្សខ្មោចព្រាយដែលចងកម្មពៀជាមួយគាត់គេឃើញគាត់ខ្លាយជាកូនសិស្សព្រះកូនចៅព្រះស្ដាប់ព្រះបរិត្តគេលែងបៀតបៀនជីវិតគាត់ហើយគេទុកឲ្យគាត់រស់នៅដែលអាយុវឌ្ឍនកុមារអាយុត្រូវតែ7ថ្ងៃទៀតស្លាប់សោះប៉ុន្តែដោយសារពុកនិមន្តប្រសង់មកចម្រើនព្រះបរិត្តអមនុស្សជាសេនារបស់ស្ដេចវេស្សវណ្ណត្រូវមកយកកូននឹងលែងយកទុកឲ្យកូននឹងរស់ចុះដោយសារគេខ្លាយជាកូនសិស្សព្រះគេខ្លាយជាកូនចៅព្រះហើយលែងបៀតបៀនគេទុកឲ្យគេរស់នៅចុះកូននឹងត្រូវស្លាប់7ថ្ងៃសោះឥឡូវបានអាយុ120ដោយសារអមនុស្សវាដូរចិត្តអញ្ចឹងយើងអញ្ចឹងដែរជួនកាលរស់ស៊ីចិញ្ចឹមកូនមានកេងមានកឹបមានលឹកមានខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេបាត់គេមកកឹបមកចាប់មកកាក់មកសេនហ៊ានលក់ដូរពង្រត់ពង្រាស់សត្វភាពទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនក្រែងអាសត្វទំនងនាំគ្នាព្រួតគ្នាជេរដាក់ទំនេរផ្ដាសាដល់ម៉ែដល់ឪយើងឥឡូវបានយើងធ្វើបុណ្យឲ្យសុំខមាទោសឲ្យពីអនុមោទនាបុណ្យទៅលែងយកកម្មលែងយកពៀទុកឲ្យម៉ែឪយើងរស់បានជីវិតវែងតទៅមុខណាញោមណានេះគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មឥឡូវឃើញថាគ្រប់អស់ហើយកម្មវិធីបុណ្យចម្រើនបជននិងបច្ច័យ4រំដោះគ្រោះជីវិតដាំបាយឲ្យគេហូបក្នុងថ្ងៃនេះអានឹងឈ្មោះថាអនុប្រទានកិច្ចអនុប្រទានកម្មឲ្យគេហូបទៅឲ្យជីវិតគេរស់បានអានិសង្សរបស់យើងនឹងជីវិតរស់ដែរ។ ហើយម្យ៉ាងដូនតាម៉ាកងដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏យើងនាំគ្នាឧទ្ទិសកុសលនេះជូនដល់គាត់ក៏យើងបានធ្វើនឹងបន្តកំពុងតែធ្វើទាំងថ្ងៃនេះទាំងថ្ងៃស្អែកទៀតអញ្ចឹងត្រឹមត្រូវអស់ហើយសូមឲ្យទេវតាអនុមោទនាបុណ្យហើយជួយថែរក្សាការពារញោមទាំងអស់គ្នាជួយនាំតំណែងទៅប្រាប់ដល់បុព្វការីជនទាំងនោះឲ្យទទួលអនុមោទនាផងសូមទេវតាជួយថែរក្សាការពារញោមទាំងអស់គ្នាទាំងអាចារ្យទាំងយាយទាំងតាកូនចៅម្ចាស់ទានប្រធានបុណ្យអ្នកភ្លេងអ្នកតបអ្នកតែងអ្នកថតរូបអ្នកបើកមីក្រូអ្នកចុងភៅអ្នកសន្តិសុខសម្ដាប់ធ្នាប់អ្នកដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នកខ្វល់ខ្វាយក្នុងកម្មវិធីនេះអ្នកមកចូលរួមជាភ្ញៀវកិត្តិយសក្តីផ្ញើលុយផ្ញើកាក់មកក្តីនៅទីនេះក្តីទៅវិញបាត់ហើយក្តីសូមឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងធនមត្តចប់អេវ៉ាំង។